ពិធីសារថែទាំការដាក់សុងទឹកនោមទម្រង់ការពិនិត្យវេជ្ជបញ្ជាពន្យល់ពីគោលបំណងនិងទម្រង់ការដល់អ្នកជំងឺក្រុមគ្រួសារនិងសុំការអនុញ្ញាតដោយផ្ទាល់មាត់បិទបាំងអ្នកជំងឺធ្វើអនាម័យដៃជាមួយទឹកស្អាតនិងសាប៊ូរៀបចំសម្ភារៈការជួយរៀបចំអ្នកជំងឺក្នុងស្ថានភាពដំណេកផ្ងាបញ្ឈរជង្គង់ជំនួយការជួយក្រាលកម្រាលកៅស៊ូក្រោមគូតអ្នកជំងឺជំនួយការជួយគ្របលើជើងនិងពុះអ្នកជំងឺដោយកន្សែងពុះគោស្អាតប្រសិនជាចាំបាច់ពាក់ស្រោមដៃស្អាតប្រសិនបើត្រូវការលាងសម្អាតតំបន់បន្តពូជជាមួយសាប៊ូនិងទឹកស្អាតហើយទុកឲ្យស្ងួតប្រសិនជាចាំបាច់ដោះស្រោមដៃចេញបើពាក់ដាក់ភ្លើងបំភ្លឺឲ្យបានគ្រប់គ្រាន់ដើម្បីជាជំនួយក្នុងការធ្វើទម្រង់ការធ្វើអនាម័យដៃជាមួយទឹកស្អាតនិងសាប៊ូបើកកញ្ចប់សុងទឹកនោមពាក់ស្រោមដៃសូនរោគដោយជំនួយការជួយហែកកញ្ចប់ស្រោមដៃហើយរៀបចំកន្លែងកុំឲ្យមានការបង្ករោគសុងទឹកនោមថង់ទឹកនោមសារ៉ាំងដែលមានទឹកសូនរោគកូនពេងដែលមានបេតាឌីនស្បៃសូនរោគដាក់លើថាសពិនិត្យមើលការប៉ោងនៃបាឡុងលាបប្រេងរំអិលនៅលើចុងសុងប្រវែង2ទៅ5សង់ទីម៉ែត្រគ្របកម្រាលប្រហោងសូនរោគលើតំបន់បន្តពូជញែកបបោតូចរហូតដល់ឃើញរនោមច្បាស់ប្រើស្បៃដើម្បីជូតរក្សាដៃម្ខាងនេះញែករហូតដល់ការសូកសុងត្រូវបានបញ្ចប់ជូតសម្អាតជុំវិញរនោមដោយប្រើដង្កៀបស្បៃនិងល្បាយបេតាឌីនដោយជូតពីលើចុះក្រោមតែម្ដងចាប់ផ្ដើមជូតសម្អាតពីគែមនីមួយៗនៃបបោធំបន្ទាប់មកគែមនីមួយៗនៃបបោតូចរួចហើយជូតសម្អាតផ្នែកកណ្ដាលពីរនោមទៅរន្ធគូតសូកចុងសុងចូលទៅក្នុងរន្ធបង្ហួរនោមឲ្យបានជម្រៅពី5ទៅ 7.5 សង់ទីម៉ែត្រធានាថាមានទឹកនោមហូរចេញតាមសុងរួចរុញបន្ថែម 2.5 ទៅ 5 សង់ទីម៉ែត្របាញ់បំប៉ោងបាឡុងដោយប្រើទឹកសូនរោគទៅតាមចំណុចសុងទាញសុងចេញថ្នមដើម្បីបញ្ជាក់ថាសុងជាប់ល្អហើយភ្ជាប់ទៅនឹងថង់ទឹកនោមជូតសម្អាតប្រេងរំអិលចេញពីរនោមនិងប្រដាប់ភេទរួចបិទភ្ជាប់សុងទៅនឹងភ្លៅអ្នកជំងឺធានាថាអ្នកជំងឺមានភាពសុខស្រួលព្យួរថង់ទឹកនោមឲ្យស្ថិតនៅក្រោមកម្ពស់នៃផ្លោកនោមវាយតម្លៃពីមុខងារនៃសុងនោមចំណុះពណ៌និងក្លិនបោះចោលនិងសម្អាតសម្ភារៈទៅតាមគោលការណ៍ការបង្ការនិងត្រួតពិនិត្យការចម្លងរោគនៃក្រសួងសុខាភិបាលដោះស្រោមដៃចេញធ្វើអនាម័យដៃកត់ត្រាទំហំសុងចំនួនទឹកបាញ់បញ្ចូលបាឡុងការឆ្លើយតបរបស់អ្នកជំងឺទៅនឹងទម្រង់ការហើយធ្វើការប៉ាន់ប្រមាណទៅលើទឹកនោមនិងកាលបរិច្ឆេទម៉ោងដែលបានដាក់
គិលានុបដ្ឋាកត្រូវតាមដានអ្នកជំងឺក្រោយពីការដាក់សុងទឹកនោម